បងអូនហើយមិត្តភក្តិក៏តែងសួរថាពេលឡើងមកសង្កពូអញ្ចឹងគេក៏តែណាម្ដងទីប្រជុំជនមានផ្សារទំនើបភ័យសបោកន្លែងញ៉ាំអីអញ្ចឹងនិយាយបងអូនខ្ញុំមកគេនៅតែផាវីយូនៅលើផ្លូវប៊ីជរូនៅម្ដងផ្សារប៊ូគីហ្នឹងហ្មងនិយាយទៅចុះពីតែមកដើរបន្តិចដល់ផ្សារទំនើបភ័យដើរបន្តិចដល់កន្លែងញ៉ាំអីហ្មងបាជីតាស៊ីអស់លុយទេម្ដងផ្សារម្ដងអីអញ្ចឹងប៊ីជរូនៅតែគេអត់សូវធ្វើធំហ្មងនេះបងអូនគ្នារបៀបថាបន្ទប់គេទូទូប៉ុណ្ណឹងឯងគ្រាន់ថាអត់តែដល់ខ្ញុំគេហ្នឹងវាប៉ះសុខភាពចូលមកគឺយើងមានអារម្មណ៍ថា fresh ហើយសេវាកម្មគេក៏ល្អដែរសម្រាប់ថ្លៃគេហ្នឹងគឺរៀងថ្លៃជាងតែដែលនៅចិត្តចិត្តហ្នឹងប៉ុន្តែសេវាកម្មគេល្អហើយគេ include breakfast យើងទៀត breakfast គេហ្នឹងគេបើកដល់ម៉ោង10ប៉ុន្តែខ្ញុំគ្រប់ញ៉ាំដែរតោះតែមកសង្កពួរយកអីវ៉ាន់ហ្នឹងគឺ reply ភ្ញៀវយប់យប់ណាបងអូនចុះពីតែបត់ឆ្វេងតិចមកគឺយើងដើរទៅលើអាផ្លូវទៅផ្សារ Boogie ហ្នឹងគឺម្ដុំហ្នឹងគឺគេលក់របស់ញ៉ាំអីច្រើនតាមហាងតាមផ្ទះដូចនៅ Pub Street ជារបៀបយើងហើយបើសៅរ៍អាទិត្យវិញគឺគេបិទឲ្យមានឡានម៉ូតូចូលអ្នកគ្នាផ្លូវហ្នឹងគឺគេដាក់តុកអង្គុយលើថ្នល់គ្នាប្អែមនេះខ្ញុំឃើញគេល្បីចូលញ៉ាំមែនតើនិយាយទៅគឺមនុស្សច្រើនណាស់ខ្ជូរតាំងពីដើមផ្លូវដល់ចុងផ្លូវហាងថៃហ៎បងអូនថ្ងៃនេះខ្ញុំចូលប្រចាំសាច់អាំងវាខ្ជូរក្រេអីក៏មានដែរបើតាំងមកដែរចូលហាង Fatbird នេះគឺខ្ញុំអាសាចូលដែរគេល្បីនៅនឹងសូបស៊ីឆនណាហើយមានអាលៀសស៊ីឆននឹងអ្នកគ្នាប៉ុន្តែដោយសារខ្ញុំឥឡូវញ៉ាំផលិតបានបងអូនណាថាវលីងនេះឆ្ងាញ់មែនតើនិយាយទៅគាត់លាយរសជាតិប្រៃផ្អែមល្មមឆ្ងាញ់មកនិយាយទៅថាវនឹងគឺខ្ញុំហៅព្រាវអ្នកគ្នាហើយលោកគ្រូវិញខ្ញុំចង់ញ៉ាំណាតើខ្ញុំយករុកចាស់ចាស់នឹងខ្ញុំមកកំងគាត់ដោយសារតើអត់មានរុកនៅក្នុងមនុយទេអានេះតិចជ្រូកគឺដូចផាក់លូវយើងចឹងគ្រាន់ថាអត់ប្រៃខ្លាំងហើយរៀងស្រួយជាងផាក់លូវនៅខ្មែរយើងគឺចុចមកទេតាធានញ៉ាំឯបងអូនបើមកមុខនេះវិញពងទា100ឆ្នាំគេច្បល់ជាមួយនឹងខ្ទឹមជ្រូកមកទេជ្រូកឯក្នុងនឹងចឹងអានឹងក៏ខ្ញុំចូលចិត្តញ៉ាំដែរហៅមានសុបស៊ីឈន់មានលៀសស៊ីឈន់អីប៉ុន្តែអញ្ចាញ់អ្នកគ្នាជឿកាពះប៉ែតឲ្យតមកទេទៅគាត់ឲ្យតមហល់មករយៈសិនចឹងចឹងទៅយើងញ៉ាំបានតែម្ហូបចឹងចឹងឯអ្នកគ្នានេះមនុស្សគេអត់មានច្រើនមុខតានេះអាលៀសស៊ីឈន់ដែលខ្ញុំនិយាយហ្នឹងអ្នកគ្នាឃើញអត់ក្នុងមនុស្សហ្នឹងអត់មានហុកថាវលីងហ្នឹងឯងចង់ញ៉ាំតើយករុកចាស់ចាស់ហ្នឹងទៅកំងគាត់អូខេឡើងអ្នកគ្នាចង់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងចាំវីដេអូក្រោយខ្ញុំថតពីផ្សារ Boogie Street ហ្នឹងមានលក់អីខ្លះចឹងជួបគ្នាវីដេអូក្រោយទៀតបាយបាយ